ពួកក្លៀងបានសម្រេចចិត្តចូលក្នុងពិភពសិល្បៈវិញហើយក្រោយចាក់ចេញជាច្រើនឆ្នាំការត្រឡប់មកជាថ្មីនេះពូក្លៀងនឹងចេញបទចម្រៀងរួមគ្នាជាមួយនឹងលោកសានផានិតបទចម្រៀងដំបូងដែលពូក្លៀងនឹងលោកសានផានិតក្រុងចេញជាមួយគ្នានោះមានចំណងជើងថាជីវិតត្រូវតែតស៊ូជាចង្វាក់រ៉ុកលីជាមួយនឹង rap ដោយក្នុងនោះលោកសានផានិតច្រៀងត្រង់ចំណែកពូក្លៀងជាអ្នក rap បទនេះក្រុងថតនៅថ្ងៃទី3ខែកុម្ភៈដោយមានការសហការជាមួយនឹង Real Media និងគាំទ្រដោយកញ្ញា NGO លោកសានផានិតបានបញ្ជាក់ថាមានជីវិតត្រូវតែតស៊ូជាបទចម្រៀងដែលមានខ្លឹមសារអប់រំដល់សង្គមជាច្រើនតកតងនឹងយុវជនដែលដើរផ្លូវខុសហើយសង្គមរើសអើងបទនេះក្រុងចេញផ្សាយជាសម្លេងនៅលើ Facebook សប្តាហ៍ក្រោយនឹងថតជា MV នៅចុងខែកុម្ភៈនេះម្ចាស់បទទូរស័ព្ទប្រាប់ផងបានបញ្ជាក់ដែរថាលោកនឹងពូក្លៀងមិនមែនសហការច្រៀងរួមគ្នាតែមួយបទនេះនោះទេពលគឺបើជោគជ័យលោកនឹងចេញពីបទបន្ថែមទៀតគឺបទរស់ជាជីវិតនិងបទបងត្រូវការអូនបើចូលចិត្តកុំភ្លេចចុច Like និង Share ឬចុចលុបប៊ូតុង See First ដើម្បីទទួលបានព័ត៌មានថ្មីៗ